ដល់នេះរបៀបដាំក្រូចថ្លើងអានេះក្រោយទៅពេលយើងបានផ្សំវារួចហើយរយៈពេលផ្សំមួយអាទិត្យទៅពីរអាទិត្យវាបានដោះមកបានប៉ុណ្ណេះដោះបានវែងនេះគឺនេះគឺយើងកាត់មែកវាយកមកដោតផ្សំក្នុងថងតែម្ដងពីរអាទិត្យមួយអាទិត្យទៅពីរអាទិត្យមួយខែវាយថាមួយខែពីរខែបានប៉ុណ្ណោះហើយនេះដល់ថ្ងៃយកមកដាំនេះហើយដីដែលយើងដាំហ្នឹងយើងកប់ដីធម្មតាក៏បានបើយើងយល់ល្អយើងលាយជីកំប៉ុស្តផេះកាមលាយមួយអាចកោក៏បានលាយមួយកាមសអញ្ចឹងធម្មតាហើយដីខ្លះមកច្បល់ចូលគ្នាមកយើងធ្វើចេញជីកំប៉ុស្តហ្នឹងណាព្រោះមកយើងយកមកកប់តាមឯងវាយ៉ាងមកឯងថងកុំឲ្យបែកដីឯងថងអញ្ចឹងកុំឲ្យបែកដីបោកវាធ្នមធ្នមអញ្ចឹងមកធោយកកុំឲ្យវាបែកដីទៅមកយើងបាទដើរនេះយើងដាក់តាក់ធប់ជីកំប៉ុស្តបានដើរហងបានដើរយើងវាយវាយ៉ាងណាទៅណាមកយើងដាក់វាមកប៉ុណ្ណឹងធម្មយើងកើបនេះយ៉ាងហ្នឹងយកមកដាក់ហ្នឹងហើយលើយើងសោចទឹកវានេះទឹកដំហើយយើងសោចទឹកទៅដងតរស់ 100% ហ្មងគឺយើងធ្វើត្រើងវាអញ្ចឹងត្រើងនេះទៅបើធ្វើបាន 50% នៅ 50% ទៀតចងខ្សែលួសនេះគឺយើងរៀបចំដាំទៀតដៅបន្ទាប់អស់ទៅដាក់ដៅនោះដៅនេះដាក់ដៅនេះអូមកយកជីបន្ថែមទៀតនោះអស់មកណាហ
này bên to bây giờ đam hơi nè.